ោះស្ថិតក្នុងតម្លៃណាក៏ដោយក្របីព្រៃពេជ្រសម្បត្តិចេញបញ្ជាក់ថានឹងមិនវាយជាមួយនឹងរៀមច្បងខុនឌីម៉ាជាដាច់ខាតថ្មីថ្មីនេះកូនសិស្សរបស់លោកគ្រូពេជ្រសុផាន់គឺក្របីព្រៃពេជ្រសម្បត្តិបន្ទាប់ពីយកឈ្នះកីឡាករដែលមានរហស្សនាមស្ដេចតកែធនវណ្ណាសិស្សគុណដែលមកពីសមាគមកីឡាប្រដាល់កងយុទ្ធពលខេមរភូមិន្ទនៅលើទឹកដីខេត្តបាត់ដំបងដោយបានក្រងខ្សែក្រវ៉ាត់ទម្ងន់60គីឡូក្រាមចំនួន3គ្រឿងម្នាក់ឯងរួចមកមានមតិនឹងការចោទសួរជាច្រើនជុំវិញការផ្គប់គងពេជ្រសម្បត្តិឲ្យជួបកីឡាករនេះឬក៏កីឡាករនោះក្នុងប្រភេទទម្ងន់ដូចគ្នាទន្ទឹមនឹងនេះដែរក៏លេចឮថាចង់ឲ្យក្របីព្រៃជួបជាមួយនឹងរៀមច្បងខុនឌីម៉ាដែលជាបងប្រុសបង្កើតរបស់កីឡាករឃីមបូរ៉ាកន្លងមកសំណួរបែបនេះត្រូវបានកូនសិស្សលោកគ្រូពេជ្រសុផាន់បានឆ្លើយតបរួចមកហើយថានឹងមិនវាយជាមួយខុនឌីម៉ានោះទេព្រោះគេជាអាយដលរបស់ខ្លួនទោះស្ថិតក្នុងតម្លៃណាក៏ដោយកាន់តែច្បាស់ពេលនេះក្របីព្រៃពេជ្រសម្បត្តិបានបញ្ជាក់ច្បាស់ច្បាស់ម្ដងទៀតថាខ្លួននឹងមិនប្រកួតជាមួយនឹងសិស្សច្បងខុនឌីម៉ាជាដាច់ខាតទោះក្នុងលក្ខខណ្ឌអ្វីក៏ដោយមិនថាដណ្ដើមខ្សែក្រវ៉ាត់ហើយកំថាឡើយដណ្ដើមរង្វាន់ជាទឹកប្រាក់រហូតដល់10,000ដុល្លារឬក៏20,000ដុល្លារទោះរហូតដល់100,000ដុល្លារក៏អត់ប្រកួតជាដាច់ខាតជាមួយគ្នានេះកូនសិស្សលោកគ្រូពេជ្រសុផាន់រុកនេះក៏បានបើកភ្លើងខៀវផងដែរថាដកតែសិស្សច្បងខុនឌីម៉ាម្នាក់ចេញដូច្នេះគីឡូ60ដាក់កីឡាករណាក៏បានខ្លួននឹងស្វាគមន៍ជានិច្ចគួរបញ្ជាក់ផងដែរថានាពេលបច្ចុប្បន្ននេះក្របីព្រៃពេជ្រសម្បត្តិជាកីឡាករមួយដែលមានប្រជាប្រិយភាពខ្លាំងរាល់ការប្រកួតរបស់គេម្ដងតែងតែក៏ក្រើកនឹងមានការគាំទ្រពីសំណាក់អ្នកស្នេហាវិស័យគុនខ្មែរក្រៅមូលហេតុរូបគេវាយអស់ពីសមត្ថភាពធ្វើឲ្យការប្រកួតកាន់តែជក់ចិត្តដិតអារម្មណ៍ដល់អ្នកទស្សនា